បាទសូមជម្រាបសួរប្រិយមិត្តកំពុងតាមដានមកការ live ផ្ទាល់របស់ក្រុមការងារ Post New Day យើងខ្ញុំដែរបាទនេះគណៈពេលនេះក្រុមការងារយើងខ្ញុំស្ថិតនៅតាមបណ្ដោយផ្លូវបេតុងបាទនៅក្នុងភូមិតពាំងសាលាបាទសង្កាត់កតាទីកំពូលសន្តិបាទបាទនេះគឺជារូបភាពបរិសុទ្ធម្នាក់បាទដែលសង្ស័យថា3ឆ្នាំតែមុនហ្នឹងតាមប្រព័ន្ធព័ត៌មានគឺបានលីសូរ៉ាគាត់គឺបានទាញដំថ្មបាទទាញដំថ្មគូកញ្ចក់ផ្ទះគេផងដែរបាទទាញដំថ្មគូកញ្ចក់ផ្ទះគេផងដែរបាទឬបាទបាទនេះគឺជារូបភាពបរិសុទ្ធក្រុមការងារយើងខ្ញុំកំពុងផ្សាយផ្ទាល់នេះគឺគាត់តែម្ដងបាទមុនលីសូរ៉ាគាត់បានទាញដំថ្មគូកញ្ចក់ផ្ទះបបជាប្រវត្តិឯនៅក្បែរផងដែរបាទតែនេះបាទប្រិមិត្តបាទគួរនឹកមែនតើឲ្យបាទជាស្ដាយផងក្រុមការងារយើងខ្ញុំហ៊ានចូលចិត្តទេបាទហ៊ានចូលចិត្តទេបាទដោយសារខ្លាចបាទខ្លាចគាត់បដកម្មអ្វីទៅបាទទីខ្ញុំថ្មគប់ក្រុមការងារយើងខ្ញុំបាទសូមជាស្ដាយផងបាទគួរអណិតមែនតើប្រិមិត្តបាទគឺមើលទៅបែក្មេងដែរប្រិមិត្តអាយុប្រហែលជាតែ20ក្រាស់តែប៉ុណ្ណោះបាទពួកដល់បណ្ដោយខ្លួនឲ្យធ្លាក់ខ្លួនបាទញៀនបាទបែបនេះផងដែរបាទនេះគឺសង្ស័យតែគាត់បែកថ្ងៃបាទមុនហ្នឹងតាមស្រីរាជការឬសូរ៉ាគាត់ទាញថ្មបាទទាញថ្មគប់កញ្ចក់ផ្ទះរបស់ជីវរដ្ឋផងដែរបាទហើយក្រុមការងារយើងខ្ញុំឃើញចូលគៀបាទគឺខ្លាចគាត់គប់ដែរបាទប្រិមិត្តបាទបាទហើយចូលគៀប្រិញ្ញាបាទហើយចូលគៀបាទគឺខ្លាចបាទខ្លាចបាទខ្លាចក៏ទីនឹងថ្មគប់ដែរប្រិញ្ញាតែមកទៅជាផងដែរបាទគឺមុននឹងបន្តិចទៅក្រុមការងារយកខ្ញុំមកទទួលព័ត៌មានលីសូរ៉ាបរិសុទ្ធម្នាក់នេះគឺសង្ស័យថាគាត់ញៀនថ្នាំបាទគឺគាត់បានទាញនឹងថ្មបាទដេញបានទាញនឹងថ្មគប់បាទផ្ទះជីវរដ្ឋហើយនឹងដេញគប់គេតាមដងផ្លូវប្រិមិត្តបាទអញ្ចឹងទៅគឺបាទបាទបងសុំជាផងដែរគឺទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវបេតុងបាទនៅក្នុងភូមិព្រៃសាលាសង្កាត់កកា2ខណ្ឌពោធិ៍សែនជ័យតែម្ដងyeah
បាទសូមអរគុណច្រើនមែនទែនមកប្រិយមិត្តទាំងអស់ដែលតែងតែតាមដានគ្រប់គ្រងបាទរកការ live ផ្ទាល់របស់ក្រុមការងារ Post News Media យើងខ្ញុំដែរបាទក្រុមការងារយើងខ្ញុំក៏សូមខន្តីពីទូផងបាទរកមានការលើកលោះខ្វះខាតបាទត្រង់ណាសំរុំឲ្យផងដែរបាទគណៈពីថ្មីខ្ញុំបាទវិស្នាតំណាងអង្គភាព Post News Media សូមអរគុណច្រើននិងសូមជូនពរប្រិយមិត្តទាំងអស់ឲ្យជួបតែសុខភាពល្អសំណាងល្អទាំងអស់គ្នាផងដែរបាទក្រុមការងារយើងខ្ញុំសូមបញ្ចប់ការ live ត្រឹមតែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា